ស្វែងយល់អំពីការអនុវត្តមុខងាររបស់គណៈកម្មាធិការទទួលបន្ទុកកិច្ចការនារីនិងកុមារឃុំសង្កាត់គណៈកម្មាធិការជាតិដឹកនាំការងារកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការរៀបចំសិភៅណែនាំក្នុងគោលបំណងដើម្បីជួយដល់គណៈកម្មាធិការទទួលបន្ទុកកិច្ចការនារីនិងកុមារឃុំសង្កាត់អនុវត្តមុខងារនិងទូនាទីរបស់ខ្លួនឱ្យបានល្អប្រសើរនិងឆ្លើយតបទៅនឹងសុចនាករដែលបានកំណត់ចំពោះសមាជិករបស់គណៈកម្មាធិការទី1មេឃុំចៅសង្កាត់ជាប្រធានជំទប់ទី2ចៅសង្កាត់រងទី2ជាអនុប្រធានអ្នកទទួលបន្ទុកកិច្ចការនារីនិងកុមារឃុំសង្កាត់ជាសមាជិកអចិន្ត្រៃយ៍ស្មៀនឃុំសង្កាត់ជាសមាជិកនាយកឬនាយករងប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំសង្កាត់មួយរូបជាសមាជិកនាយកសាលាឬតំណាងមួយរូបជាសមាជិកប្រធានមណ្ឌលសុខភាពឬតំណាងមួយរូបជាសមាជិកមេភូមិឬអនុប្រធានភូមិមួយរូបគ្រប់ភូមិជាសមាជិកសមាជិកគណៈកម្មាធិការនេះអាចមានការប្រែប្រួលដោយយោងទៅតាមចំនួនភូមិក្នុងឃុំសង្កាត់នីមួយៗដើម្បីលើកកម្ពស់ដល់ការចូលរួមរបស់ស្ត្រីគណៈកម្មាធិការនេះត្រូវមានសមាជិកជានារីយ៉ាងតិច 40% នៃសមាជិកទាំងអស់ករណីមេឃុំចៅសង្កាត់ឬជំទប់ទី2ចៅសង្កាត់រងទី2ជានារីនិងជាអ្នកទទួលបន្ទុកកិច្ចការនារីនិងកុមារឃុំសង្កាត់ត្រូវជ្រើសរើសសមាជិកម្នាក់ក្នុងចំណោមសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលមានសមត្ថភាពធ្វើជាសមាជិកអចិន្ត្រៃយ៍នៃគណៈកម្មាធិការតួនាទីនិងភារកិច្ចរបស់គណៈកម្មាធិការគណៈកម្មាធិការទទួលបន្ទុកកិច្ចការនារីនិងកុមារឃុំសង្កាត់មានតួនាទីនិងភារកិច្ចដូចខាងក្រោមរៀបចំផែនការសកម្មភាពនិងថវិកាប្រចាំឆ្នាំរបស់គណៈកម្មាធិការដាក់ជូនក្រុមប្រឹក្សាឃុំសង្កាត់អនុម័តផ្ដល់ប្រឹក្សាយោបល់និងជួយក្រុមប្រឹក្សាឃុំសង្កាត់និងមេឃុំចៅសង្កាត់ចំពោះការងារពាក់ព័ន្ធកិច្ចការនារីនិងកុមារនៅក្នុងឃុំសង្កាត់អប់រំផ្សព្វផ្សាយដល់ពលរដ្ឋឲ្យយល់ដឹងអំពីច្បាប់គោលនយោបាយនានារបស់រដ្ឋពាក់ព័ន្ធសិទ្ធិនារីនិងកុមារនៅឃុំសង្កាត់និងបំផុសចលនាសហគមន៍លើវិស័យសុខភាពអប់រំកិច្ចការពារនិងការអភិវឌ្ឍកុមារព្រមទាំងការចុះបញ្ជីអត្រានគរឋានជូនទារកនិងកុមារតេទៀងការគ្រប់គ្រងដើម្បីឲ្យនារីបានចូលរួមធ្វើសេចក្តីសម្រេចចិត្តលើការអភិវឌ្ឍនៅមូលដ្ឋានឃុំសង្កាត់បង្កើតនិងពង្រឹងនៅការប្រស្រ័យតាក់ទងកិច្ចសហការនិងការសម្របសម្រួលរវាងក្រុមប្រឹក្សាឃុំសង្កាត់និងអ្នកផ្ដល់សេវាកម្មនិងអ្នកភូមិដែលធ្វើសកម្មភាពជួយនារីនិងកុមារនៅក្នុងឃុំសង្កាត់របស់ខ្លួនជួយក្រុមប្រឹក្សាឃុំសង្កាត់ក្នុងការប្រមូលវិភាគព័ត៌មានទិន្នន័យពាក់ព័ន្ធនឹងបញ្ហានិងតម្រូវការរបស់កុមារនិងកុមារដើម្បីដាក់បញ្ចូលក្នុងផែនការអភិវឌ្ឍឃុំសង្កាត់និងកម្មវិធីវិនិយោគឃុំសង្កាត់ចូលរួមអនុវត្តពិនិត្យតាមដាននិងវិដំឡៃផែនការសកម្មភាពឃុំសង្កាត់ពាក់ព័ន្ធស្ថានភាពនារីនិងកុមារតាមដានស្ថានភាពនារីនិងកុមារក្នុងឃុំសង្កាត់និងធ្វើរបាយការណ៍ទៀងទាត់ជូនក្រុមប្រឹក្សាឃុំសង្កាត់ព្រមទាំងដាក់បញ្ចូលក្នុងរបាយការណ៍ឃុំសង្កាត់មេឃុំចៅសង្កាត់ដែលជាប្រធានគណៈកម្មាធិការត្រូវមានការទទួលខុសត្រូវចំពោះក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនគណៈកម្មាធិការត្រូវសម្របសម្រួលនិងសហការយ៉ាងជិតស្និទ្ធជាមួយអ្នកផ្ដល់សេវាកម្មផ្នែកសង្គមនានាអ្នកស្ម័គ្រចិត្តភូមិនិងសហគមន៍នៅក្នុងឃុំសង្កាត់ដើម្បីបំពេញតួនាទីភារកិច្ចខាងលើឲ្យមានប្រសិទ្ធភាពចំពោះតួនាទីនិងភារកិច្ចរបស់សមាជិកនីមួយៗតួនាទីរបស់ប្រធានគណៈកម្មាធិការប្រធានគណៈកម្មាធិការទទួលបន្ទុកកិច្ចការនារីនិងកុមារមានតួនាទីនិងភារកិច្ចដូចខាងក្រោមទទួលខុសត្រូវលើការងាររួមរបស់គណៈកម្មាធិការករណីប្រធានគណៈកម្មាធិការអវត្តមានត្រូវទេសិតជាលីលិអសរទៅអនុប្រធានជាអ្នកទទួលខុសត្រូវជំនួសបើអនុប្រធានអវត្តមានត្រូវផ្ទេរភារកិច្ចបន្តទៅឲ្យសមាជិកអចិន្ត្រៃយ៍ជាអ្នកដឹកនាំការងារជំនួសជាអធិបតីរាល់កិច្ចប្រជុំរបស់គណៈកម្មាធិការអញ្ជើញសមាជិកគណៈកម្មាធិការចូលរួមក្នុងក្របកិច្ចប្រជុំទៀងទាត់របស់គណៈកម្មាធិការដឹកនាំនិងចូលរួមជាមួយសមាជិកគណៈកម្មាធិការដើម្បីអនុវត្តសកម្មភាពនានារបស់គណៈកម្មាធិការទៅតាមភូមិនានាគៀកោធនធានពីប្រភពនានាដើម្បីរៀបចំគម្រោងនានាឆ្លើយតបទៅនឹងតម្រូវការរបស់នារីនិងកុមារដែលបានលើកឡើងក្នុងផែនការអភិវឌ្ឍឃុំសង្កាត់និងកម្មវិធីវិនិយោគឃុំសង្កាត់
ធានាឲ្យមានផែនការសកម្មភាពនិងថវិការបស់គណៈកម្មាធិការនិងដាក់បញ្ចូលផែនការសកម្មភាពនិងថវិការនោះទៅក្នុងផែនការសកម្មភាពនិងថវិការបស់ឃុំសង្កាត់តេទៀងការគាំពៀនិងជំរុញក្រុមប្រឹក្សាឃុំសង្កាត់ឲ្យវិភាគថវិការវិនិយោគឃុំសង្កាត់សម្រាប់គ្រប់គ្រងគម្រោងសេវាកម្មសង្គមនៅក្នុងឃុំសង្កាត់របស់ខ្លួនចលនាប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានឲ្យចុះបញ្ជីអត្រាអង្គឋានពិសេសការចុះសិភើអត្រាអង្គឋានកំណើតពេលទៅរកកើតឲ្យបានទាន់ពេលវេលាកំណត់គ្រប់គ្រងនៅគណិតដូចផ្ដាំនានារបស់សមាជិកគណៈកម្មាធិការនិងលើកទឹកចិត្តដល់សមាជិកគណៈកម្មាធិការដែលមានស្នាដៃឆ្នើមក្នុងការបំពេញការងារពាក់ព័ន្ធនារីនិងកុមារទីនេះឲ្យមានរបាយការណ៍ទៀងទាត់ស្ដីពីការងាររបស់គណៈកម្មាធិការជូនក្រុមប្រឹក្សាឃុំសង្កាត់ព្រមទាំងការដាក់បញ្ចូលនៅរបាយការណ៍របស់គណៈកម្មាធិការនេះទៅក្នុងរបាយការណ៍ឃុំសង្កាត់ផងដែរតួនាទីរបស់អនុប្រធានគណៈកម្មាធិការអនុប្រធានគណៈកម្មាធិការទទួលបន្ទុកកិច្ចការនារីនិងកុមារមានតួនាទីនិងភារកិច្ចដូចខាងក្រោមជំនួសប្រធាននៅពេលប្រធានអវត្តមានចូលរួមកិច្ចប្រជុំរបស់គណៈកម្មាធិការសហការនិងគ្រប់គ្រងដល់សមាជិកអចិន្ត្រៃយ៍ដើម្បីអនុវត្តការងារក្នុងគោលដៅធានានូវប្រសិទ្ធភាពការងាររបស់គណៈកម្មាធិការបំពេញតួនាទីភារកិច្ចបន្ថែមតាមការប្រគល់ឲ្យពីប្រធានគណៈកម្មាធិការតួនាទីសមាជិកអចិន្ត្រៃយ៍របស់គណៈកម្មាធិការសមាជិកអចិន្ត្រៃយ៍របស់គណៈកម្មាធិការទទួលបន្ទុកកិច្ចការនារីនិងកុមារមានតួនាទីនិងភារកិច្ចដូចខាងក្រោមរៀបចំសេចក្តីព្រៀងផែនការសកម្មភាពនិងថវិកាប្រចាំឆ្នាំរបស់គណៈកម្មាធិការពិនិត្យតាមដានការអនុវត្តការងារនិងរៀបចំរបាយការណ៍សកម្មភាពរបស់គណៈកម្មាធិការរៀបចំនិងជួយចាត់ចែងការប្រជុំប្រចាំខែឆមាសនិងប្រចាំឆ្នាំរបស់គណៈកម្មាធិការសហការនិងសម្របសម្រួលជាមួយសមាជិកគណៈកម្មាធិការនានាដើម្បីធានានូវការអនុវត្តសកម្មភាពរបស់គណៈកម្មាធិការឲ្យទទួលបានជោគជ័យចូលរួមប្រមូលព័ត៌មានទិន្នន័យពាក់ព័ន្ធស្ថានភាពនារីនិងកុមារនិងធ្វើការវិភាគព័ត៌មានទិន្នន័យពីស្ថានភាពនារីនិងកុមារក្នុងឃុំសង្កាត់របស់ខ្លួនព្រមទាំងឯកសារស្ថានភាពឃុំសង្កាត់ផងដែរសម្របសម្រួលនិងស្នើបញ្ចូលតម្រូវការដែលពាក់ព័ន្ធស្ថានភាពនារីនិងកុមារទៅក្នុងផែនការអភិវឌ្ឍឃុំសង្កាត់និងកម្មវិធីវិនិយោគឃុំសង្កាត់ពិនិត្យតាមដាននិងវិតម្លៃការងារអប់រំកុមារតូចតូចជាអាចការងារមតិសិក្សាសហគមន៍និងការអប់រំឪពុកម្ដាយសហការជាមួយសមាជិកគណៈកម្មាធិការនានាជាពិសេសមេភូមិនិងឬអនុប្រធានភូមិដើម្បីគៀកគោឲ្យមានការចូលរួមពីអ្នកភូមិពិសេសនារីនិងយុវជនយុវនារីនៅក្នុងអង្គការអភិវឌ្ឍមូលដ្ឋានឃុំសង្កាត់និងអភិបាលកិច្ចមូលដ្ឋានសហការនឹងជួយស្មានឃុំសង្កាត់ដើម្បីរៀបចំផែនការនិងរបាយការណ៍ចំណាយថវិការបស់គណៈកម្មាធិការការបំពេញតួនាទីនិងភារកិច្ចរបស់សមាជិកអចិន្ត្រៃយ៍នឹងជួយបំពេញបន្ថែមទៅលើការបំពេញតួនាទីនិងភារកិច្ចរបស់អ្នកទទួលបន្ទុកកិច្ចការនារីនិងកុមារឃុំសង្កាត់សមាជិកគណៈកម្មការនានាសមាជិកគណៈកម្មាធិការទទួលបន្ទុកកិច្ចការនារីនិងកុមារមានតួនាទីដូចខាងក្រោមចូលរួមពិនិត្យពិភាក្សានិងអនុម័តលើសេចក្តីព្រៀងផែនការសកម្មភាពនឹងផែនការថវិការបស់គណៈកម្មាធិការនឹងអនុវត្តផែនការប្រចាំឆ្នាំព្រមទាំងធ្វើសេចក្តីរាយការណ៍ស្តីពីការអនុវត្តការងារតាមវិស័យរបស់ខ្លួនចូលរួមប្រមូលព័ត៌មានទិន្នន័យពាក់ព័ន្ធស្ថានភាពនារីនិងកុមារនឹងធ្វើការវិភាគព័ត៌មានទិន្នន័យពីស្ថានភាពនារីនិងកុមារក្នុងឃុំសង្កាត់របស់ខ្លួនព្រមទាំងឯកសារស្ថានភាពឃុំសង្កាត់ផងដែរយកចិត្តទុកដាក់ទប់ស្កាត់និងអន្តរាគមន៍ចំពោះករណីអំពើហិង្សាក្នុងគ្រួសារការរំលោភបំពានការជួញដូរផ្លូវភេទការកេងប្រវ័ញ្ចពលកម្មនារីនិងកុមារនៅក្នុងឃុំសង្កាត់ចូលរួមកិច្ចប្រជុំនានារបស់គណៈកម្មាធិការនិងផ្ដល់ព័ត៌មានទាក់ទងនឹងកិច្ចការពារកុមារការអប់រំនិងសុខភាពពលស្ថានភាពនារីនិងកុមារជូនគណៈកម្មាធិការជាទៀងទាត់បំផុសនឹងលើកទឹកចិត្តប្រជាពលរដ្ឋឲ្យចូលរួមក្នុងសកម្មភាពនានាដើម្បីជួយនារីនិងកុមារនៅក្នុងមូលដ្ឋានភូមិឃុំសង្កាត់របស់ខ្លួនមេភូមិឬអនុប្រធានភូមិដែលជាសមាជិកគណៈកម្មាធិការទទួលបន្ទុកបន្ថែមលើតួនាទីនិងភារកិច្ចខាងលើដូចខាងក្រោមចូលរួមផ្ដល់យោបល់ជូនគណៈកម្មការអំពីបញ្ហាប្រឈមដែលពាក់ព័ន្ធនឹងស្ថានភាពនារីនិងកុមារនៅក្នុងភូមិរបស់ខ្លួនធានាផ្ដល់ព័ត៌មាននានាដែលពាក់ព័ន្ធនឹងភូមិរបស់ខ្លួនជូនប្រជាពលរដ្ឋតាមការណែនាំរបស់គណៈកម្មការនិងក្រុមប្រឹក្សាឃុំសង្កាត់ពិនិត្យតាមដានស្ថានភាពនារីនិងកុមារនៅក្នុងភូមិនិងរាយការណ៍ជាទៀងទាត់ជូនគណៈកម្មការ
ទួនាទីរបស់ស្មៀនឃុំសង្កាត់បន្ថែមលើទួនាទីនិងភារកិច្ចខាងលើមានភារកិច្ចជួយប្រធានគណៈកម្មការដើម្បីរៀបចំផែនការនិងរបាយការណ៍ហិរញ្ញវត្ថុរបស់គណៈកម្មាធិការព្រមទាំងបញ្ចូលរបាយការណ៍សកម្មភាពរបស់គណៈកម្មាធិការទៅក្នុងរបាយការណ៍ឃុំសង្កាត់